សូមរងចាំទស្សនាការប្រកួតបាល់ទាត់មិត្តភាពអន្តរជាតិកម្ដៅសាច់ដុំមុនការប្រកួតបាល់ទាត់យុវជនអាយុក្រោម16ឆ្នាំជើងឯកអាស៊ីអាគ្នេយ៍លើកទឹកចិត្តដល់ក្រុមអ្នកចម្បាំងក្រុងអង្គរលើកស្ទួយបាល់ទាត់ជាតិនៅពហុកីឡដ្ឋានជាតិអូឡាំពិកថ្ងៃពុធទី6ខែកក្កដានេះកម្ពុជាប្រកួតជាមួយមីយ៉ាន់ម៉ាផ្សាយផ្ទាល់ពីទីលានបាល់ទាត់អូឡាំពិកចាប់ពីម៉ោង7យប់តទៅតាមកញ្ចក់ទូរទស្សន៍ My TVដៃគូឧបត្ថម្ភផ្លូវការស្មានជីវិតរស់រវើងឧបត្ថម្ភធំដោយហ្វូមលាមកត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5លីហួវេលុយសវត្ថភាពទ្វេដងទំនុកចិត្តទ្វេដងសហការឧបត្ថម្ភដោយបេរូកាជំនួយរាងកាយនិងស្មារតីពេញមួយថ្ងៃថ្ងៃសំខាន់ចាប់ផ្ដើមជាមួយបេរូកា